Like halfway through that, he started like yapping. Yap Yap ពាក្យមួយនេះមានឋានៈពាក្យជាកិរិយាសព្ទហើយវាមានន័យថានិយាយតប៉ែឬនិយាយពីអ្វីមួយដែលគួរឲ្យធុញទ្រាន់ក្នុងរយៈពេលយូរឬនិយាយមិនឈប់ពីអ្វីមួយដែលមិនបានការឬគ្មានប្រយោជន៍ឧទាហរណ៍ I hate the fact that he kept yapping about his new car. I hate the fact that he kept yapping about his new car. មានន័យថាខ្ញុំស្អប់ការដែលគាត់បានបន្តនិយាយតប៉ែមិនឈប់អំពីឡានថ្មីរបស់គាត់ឧទាហរណ៍មួយទៀត She's always yapping about her relationship problems. She's always yapping about her relationship problems. មានន័យថានាងតែងតែនិយាយតប៉ែមិនឈប់អំពីបញ្ហាស្នេហារបស់នាង What is yapping? Yap, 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 yap.